ហេតុអ្វីបានជាយើងចង់ធ្វើអ្វីមួយតែមួយផ្លែតដែលយើងហៅថាជាចំណង់ភ្លើងចម្បាំងដែលឆេតថាមកប្រៅមកប្រាវឬក៏ឆេតថាមកឆាវដែលជាចំណង់ឆាប់ឈួលហើយក៏រលត់ទៅវិញបើមិនយើងចង់មកប្រៅបែបនេះយើងគិតជាมันអាចសម្្រាច់តែការងារធំបានទេគំថាល ਾਇ ការងារធំសំបីការងារតូចក៏យើងមិនអាចសម្្រាច់បានដែរ ពីព្រោះចំណងរបស់យើងมันបានមួយដងហើយផងហើយវាក៏រលត់ទៅវិញហើយនៅតែបន្តបែបហ្នឹងក្នុងជីវិតចង់អ្វីមួយបន្តិចរលត់ទៅវិញចង់បានមួយស្របក់រលត់ទៅវិញចង់បានមួយឆៅក៏បាត់ទៅវិញការចង់បែបនេះវាបណ្ដាលមកពីឆន្ទៈដ៏ងងឹតងងុលឆន្ទៈដែលខ្វះការយល់ដឹង កាន់តែដែលក្រាន់តែការបੀអារម្មណ៍ជួនកាលនឹកឃើញក៏ចង់ទៅជួនកាលឃើញគេធ្វើទៅបានលុយឬក៏ធ្វើទៅបានផលិតផលល្អក៏ចង់ទៅដល់តែពេលខ្លួនឯងធ្វើមិនបានក៏បាត់ចង់វិញទៅជួនកាលឃើញគេផុសផលធ្វើយ៉ាងច្រើនក្នុងសង្គមក៏មានចំណង់ផុសផលដែរដល់តែខានមើលគេធ្វើយូរក៏បាត់ទៅវិញសម្រាប់ចំណង់ដែលអាចបាន តយ៉ាងក្ដៅងុំយ៉ាងក្ដៅកគុកដែលអាចជំរុញរៀងកាយយើងឲ្យធ្វើសកម្មភាពសម្រាប់សមត្ថផលបានគឺវាត្រូវតើជាចំណងឆន្ទៈពិតប្រកបដែលចំណងឆន្ទៈពិតប្រកបនេះជាចំណងឆន្ទៈដែលកើតមកពីការយល់ដឹងពីចិត្តភ្លឺស្វាងបានសេចក្តីថាយើងចង់ធ្វើអ្វីមួយប្រកបដោយការយល់ដឹងដោយយើងបានប្រមាលមើលប្រកបដោយចាក់ខុវិស័យ នៅក្នុងពិភពលោកទាំងមូលឬក៏ក្នុងចក្រវាលមើលតែឃើញថាវិស័យមួយនោះគឺជាវិស័យដែលមโนសញ្ចេតនារបស់យើងវាកើតមានចំពោះវាចាក់ខុសវិស័យមើលឃើញវិស័យមួយនោះបំណងប្រាថ្នារបស់យើងក៏ចាប់ដើមរំជើបរំជួលមិនមែនយើងបាត់ផ្នែកថាស្ទាបប៉ះស្ទាបប៉ះយើងរំជើបរំជួលទេណាបានន័យថាយើងដកកដល់ពោះយើងដកកមើលជុំវិញពិភពលោកទាំងមូលយើងមើលទៅដឹងពីដំណើរការធម្មជាតិដឹងពីសង្គមដឹងពី ខបផែនដីដឹងពីពិភពលោកដឹងដល់ធំលវឹងលវើយចឹងហ៎គេហៅថាច័កកោវិស័យហើយបំណងប្រាថ្នាដែលកើតមកពីច័កកោវិស័យបែបនេះគេហៅថាឆន្ទៈប្រកបដោយការយល់ដឹងឆន្ទៈដែលប្រកបដោយការយល់ដឹងនេះវានឹងជំរុញឲ្យយើងពេញចិត្តក្នុងរឿងដែលត្រឹមត្រូវក្នុងរឿងដែលជាប្រយោជន៍ហើយយើងដឹងថាបុព္ផហេតដែលយើងកើតមកនៅក្នុងជីវិតហ្នឹងយើងកើតមកដើម្បីធ្វើរឿងហ្នឹងក្នុងវិស័យហ្នឹងដល់បែបហ្នឹងយើងដឹងថាជីវិតយើង មានពេសកកម្មអ្វីខ្លះដែលត្រូវធ្វើដល់យើងបានដឹងពីពេសកកម្មដែលយើងត្រូវធ្វើនោះយើងចាប់ផ្ដើមប្រាថ្នាឲ្យខ្លួនយើងคล้ายទៅជាទូអង្គបុគ្គលមួយដែលមានសមត្ថភាពពេញលក្ខណៈឬក៏ដែលមានគុណសម្បត្តិពេញលក្ខណៈហើយទាល់តែយើងคล้ายទៅជាមនុស្សម្នាក់ដែលមានសមត្ថភាពនិងគុណសម្បត្តិពេញលក្ខណៈក្នុងការបំពេញពេសកកម្មរបស់យើងតើវាធ្វើឲ្យបំណងប្រាថ្នារបស់យើងបានសម្រេចហើយបំណងប្រាថ្នារបស់យើងបានសម្រេចតើវាកើតមាននូវអ្វីអ្វីស្របទៅនឹងអ្វីដែលយើងចង់ឃើញគឺជាគូបវិស័យយើងដូច្នេះហើយនៅពេល ដែលយើងមានឆន្ទៈប្រកបដោយការយល់ដឹងយើងនឹងចង់រហូតយើងចង់បង្កើតសមត្ថភាពយើងចង់រៀនយើងចង់ខ្ល้ายទៅជាបុគ្គលដែលមានសមត្ថភាពក្នុងវិស័យមួយនោះអញ្ចឹងយើងខំរៀនដើម្បីខ្ល้ายទៅជាមនុស្សដែលមានសមត្ថភាពយើងពេញចិត្តក្នុងការរៀនយើងកើតមានសមត្ថភាពផ្ទុតប្រកបបន្ទាប់មកយើងចង់ធ្វើការងារទៅតាមបេសកកម្មដែលយើងបានកំណត់ដូច្នេះយើងធ្វើការងារអត់ធន់ទ្រាន់ទេអត់នឿយណាយទេអត់ចង់តែមកឆាវទេឃើញទេពេលដែលយើងរៀនក៏យើង ចង់យ៉ាងក្តៅងុំកាត់សមត្ថភាពពិតប្រកបដល់ពេលយើងចេញមកធ្វើការឬក៏សម្រាប់កិច្ចការយើងចង់ក្តៅងុំពុះពេញដោយធមពលពេញមួយថ្ងៃវាធ្វើឲ្យយើងសម្រាប់ការងារធំបានដូច្នេះហើយយើងត្រូវសម្លាប់អាចំណង់ដែលកើតចេញពីតណ្ហាដែលកើតចេញពីភាពច្រើបជ្រួលដែលកើតឡើងតាមការនឹកឃើញដែលកើតឡើងតាមគាត្រូវរល់ឃើញនៅបំណងប្រាថ្នាពិតប្រកបមួយពេលនោះហើយគឺជាពេលដែលយើងស្គាល់នៅសក្តានុពលខ្លួនឯង ថាយើងពិតជាមានសមត្ថភាពអចារ្យពិតប្រកបមែនដែលសមត្ថភាពអចារ្យនេះវាមិនមែនកើតឡើងដោយឯងឯងប៉ុន្តែសមត្ថភាពអចារ្យនេះវាកើតឡើងពីឆន្ទៈដ៏អចារ្យ ហើយបងប្អូនមិនចាំបាច់បារម្ភថាខ្លួនអត់មានសមត្ថភាពទេជាធម្មតាយើងអត់មានសមត្ថភាពទេប៉ុន្តែយើងមានពូជនៃសមត្ថភាពរួចទៅហើយពីព្រោះពូជនៃមនុស្សគឺជាពូជដែលមានศักដានុពលនិងអំណោយផលជាបឋមវាខ្វះតែបំណងចៈលក្ខណាមួយទេឲ្យតែយើងមានបំណងចៈលក្ខណាមួយប្រកបដោយការយល់ដឹងហើយក្របពូជនៃសមត្ថភាពរបស់យើងវានឹងកើតឡើងទៅតាមបំណងនៃឆន្ទៈយើង